ការអប់រំជាមូលដ្ឋានគ្រឹះក្នុងការកសាងអនាគតមនុស្សជាច្រើនគិតថា ការអប់រំមានតម្លៃតែក្នុងសាលារៀនតែពេលនេះមិនមែនអញ្ចឹងទៀតទេ នៅសម័យបច្ចេកវិទ្យាទំនើបនេះព័ត៌មានស្ថិតនៅលើដៃយើងយុវជនអាចរៀនបានគ្រប់ទីកន្លែង តាមអ៊ីនធឺណិតតាម app តាមវីដេអូតាមបទពិសោធន៍ការងារផ្ទាល់ការរៀនគឺជាអាវុធសំខាន់បំផុតក្នុងជីវិត មិនមែនសម្រាប់ប្រឡង តែសម្រាប់ប៉ះឱកាស សម្រាប់បង្កើតអនាគត សម្រាប់ក្លាយជាមនុស្សដែលអ្នកចង់ក្លាយសូមសួរសំណួរចាំបាច់មួយថាតើថ្ងៃនេះអ្នកបានបន្ថែមចំណេះដឹងមួយចំណុចដើម្បីជួយអនាគតអ្នកហើយឬនៅ នេះជាអាជីវកម្មល្អបំផុតចំពោះបងប្អូនដែលមានមុខរបរលក់ដូររួចហើយនៅទូទាំងប្រទេសសម្រាប់បន្ថែមប្រភពរកប្រាក់ចំណូលអមជាមួយអាជីវកម្មមានស្រាប់របស់បងប្អូន KT ជា franchise អាជីវកម្មភ្លូមន់ស្លាបមន់បំពងចុងស្លាបមន់ក្រឡុកនិងប្រហិតជាច្រើនមុខដែលជា brand របស់កូនខ្មែរបង្កើតឡើងជាង10ឆ្នាំមកហើយនិងប្រើផលិតផលក្នុងស្រុករបស់ខ្មែរសូមជួយគាំទ្រផលិតផលខ្មែរដើម្បីពង្រឹងសេដ្ឋកិច្ចខ្មែរ។